ឲ្យរៀងស្គាល់គ្នាតាម Facebook ណាត់ជួបគ្នានៅបន្ទប់ជួលលើកទី1បានតែម្ដងដល់ណាត់លើកទី2ត្រូវបែកការតែម្ដងព្រោះបានច្រើនដងពេករហូតដល់ទៅមានហេតុការណ៍ដែលគូអបចាប់ប្រាល់មួយបានកើតឡើងគណៈសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនបរិសម្នាក់កាលពីថ្ងៃទី19ខែតុលា2022នៅវេលាម៉ោងចន្លោះ 5:00 នាទីព្រឹកក្រោយបរិសនោះបានធ្វើសកម្មភាពរួមភេទជាមួយនឹងអនិច្ចជនក្រោមអាយុ15ឆ្នាំរហូតបានសម្ដែងនៅចំណុចបន្ទប់ជួលស្ថិតក្នុងភូមិត្រពាំងឃុំស្រែអំពិលស្រុកស្រែអំបិលជនសង្ស័យមានឈ្មោះថាវសអភ័យទោសជនសង្ស័យមានឈ្មោះថាវសអភេទប្រុសអាយុ16ឆ្នាំជនជាតិខ្មែរមុខរបរជាសិស្សមានទីលំនៅបច្ចុប្បន្នភូមិវាលត្បូងឃុំស្រែអំបិលបានធ្វើសកម្មភាពជាមួយឈ្មោះលសបភេទស្រីអាយុ13ឆ្នាំជនជាតិខ្មែរមុខរបរជាសិស្សមានទីលំនៅបច្ចុប្បន្នភូមិត្រពាំងរំជើកសង្កាត់ចោមចៅខណ្ឌពូសែនជ័យរាជធានីភ្នំពេញរោទបានសម្រេចចំនួន3លើកកាលពីថ្ងៃមិនចាំក្នុងខែកញ្ញាឆ្នាំ2022មួយលើកនិងនៅព្រឹកថ្ងៃទី19ខែតុលាឆ្នាំ2022នៅវេលាម៉ោង 5:00 នាទីព្រឹកចំនួន2ទៀតគណៈពេលអ្នកទាំងពីរបានស្គាល់គ្នាតាម Facebook ហើយបានណាត់ជួបគ្នានៅក្នុងបន្ទប់ជួលរួចក៏ធ្វើសកម្មភាពនេះតែម្ដងជនសង្ស័យត្រូវបានឃាត់ខ្លួននៅអធិការដ្ឋាននគរបាលស្រុកស្រែអំបិលតាមបណ្ដឹងអាណាព្យាបាលជនរងគ្រោះបច្ចុប្បន្នកងកម្លាំងជំនាញកំពុងធ្វើការសាកសួរយកចម្លើយនិងសាងសំណុំរឿងចាត់ការតាមនីតិវិធីនៃច្បាប់បាទស្គាល់គ្នាតាម Facebook ណាត់គ្នាបាននៅបន្ទប់ជួលបាទបានច្រើនដងពេកលើនេះខាងបាទជនរងគ្រោះប្តឹងបាទហើយព័ត៌មានមានតែប៉ុណ្ណេះបាទសូមអរគុណនិងសូមជម្រាបលា